ធំបាត់ផងប្រហែលចឹងមកស្លាមស្អាតទេព្រះព្រះអីព្រះពុទ្ធណាបោព្រះពុទ្ធព្រះពុទ្ធហ្នឹងហើយព្រះពុទ្ធហ្នឹងព្រះពុទ្ធពធព្រះសង្ឃពធព្រះសង្ឃអរព្រះអង្គហើយមយងបកាចអនុកបាជាកតន្ត្រត្រៃបាទចកឡប់8ពួកហ្នឹងតអសោតប្រវត្តិធឿនបន្តិចមានធទៀតបាទដឹងអីអូននេះស្រីហូចាំធទៅអត់ខែនេះធទពីដើមយើងដឹងរបៀបឆ្លាក់ខ្ញុំគ្មានរបៀបអីខ្ញុំចេះសេះសេះទៅហ្នឹងជុំទៅដល់ទៅដល់ឆ្លាក់ដែរចាឆ្លាក់ហ្នឹងមានរបៀបឆ្លាក់អសរគេធ្វើចាំងព្រះពុទ្ធតធតែកន្លែងណានេះមែនបាទក៏មានចឹងព្រះធរណាព្រះធរសេះសុពោមុនក៏បានជាងរកខ້ອຍក៏បានណាបិបសេសេសអញ្ចឹងគឺយើងយើងជិចមកវារបៀបផ្សេងផ្សេងគ្នាតាមគេចំណងចំណោចិត្តអសរឆ្លាក់ពោខ្លះគេមិនមែនធ្វើអញ្ចឹងខ្លះក៏គេធ្វើអញ្ចឹងទៅនេះសក់ធ្វើអញ្ចឹងមកហើយខ្លួនទៀងខ្លួនមកអូខេអីយ៉ាជើងធំជាងបាត់អាសេកនឹងបតតគ្មានអីគួងព្រះធរធោតែមិនធោអូខេអញ្ចឹងមកហេសក់ទូចមែនប៉ណ្ណឹងហ្មងអើយសក់ទូចយ៉ាងនេះកាន់ឆ្លាក់ចិត្ត20ឆ្នាំហើយវាចូលសភៅវិញធោនឹងមកហេអសុំមកអីចឹងមិនឯងមិនឃើញមកអីខ្ញុំឆ្លាក់ចុចរបាតប្រសងឡៃនេះណាអីកោមែនប្រសងសោគ្មានភៀងងយភៀងទៅសេទៅសក់សេស្អាតសេយោចឹងសេមិនស្អាតទៅព្រះប្រសងអានឹងយកផាត់ដែរផាត់អីក៏ផាត់ឲ្យខ្ញុំមិនចេះផាត់ទេ
Bếp chlắc a so khmai khai bếp chlắc không bánh a so khmai tới đây mày bẹ kì sẽ sạch chứ nên kì chết thật sẽ ăn kì sẽ sạch ở dưỡng một cái chlắc này muốn sạch nó chlắc ấy kìa ơi sạch ngày nào sẽ sạch rong bó Người mình người coi ấy để người nào say sát sa người nào say sát sa đây sát sa đâu ta dừng liền đại khăm ai dừng tới dừng chui cái này chẳng nè ba ôi chậm mơ sai chăng sai chậm mơ đặt đại khăm ai một lời nó dừng say đại khăm ai hai bạn say bịch tăng khỏi tới bao nhiêu mưa tới đằng sa đâu về ខោះថើយើងអាចកែនេះសេយោតែម្ដងអាចសេយោម្ដងមើលស្អីចាំចាំឆ្នាំមួយទៀតតែក៏គ្មានជាងនឹងនេះអូនអើយខ្ញុំមិនមែនអ្នកតសេអសូណាវិញគូហូក៏ចេះដែរអរេហើយមុនណាសុផៅឲ្យខ្ញុំអឺថ្ងៃមុនណាភ្លេចបាត់ថ្ងៃណាទេគេថាខ្ញុំចេះសុផៅឆ្លាក់មានគូតាត់គូអីមានហុកមនុស្សគូពីណាឈប់សូមមកទៅស្អាតជើងខោប្រសងខាប់ឈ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 ប់vậy chân mà bây giờ mình bắt toát tới dừng thật cuối à sau đó thật toàn một lời mà ok mưa xa đó xa đây đi con slime nó con phụ bông bông nó mà tình bà nà bị thâu lấy phụ bút thoa bà xong xa đó សរ